ចាំមកណែនាំបច្ចុប្បន្នសំខាន់សំខាន់នៅក្នុងរោងចក្ររបស់លោកគ្រូសួរសេងហួរគឺជាប្រភេទហៅបំពន់ថែទាំសុខភាពបងប្អូនគឺស្រ័យសមុទ្រស្ពីរ៉ូណាស្ពីរ៉ូណាបងបងណែរកំមានជំងឺឬដងបាទទឹកដងផ្អែមឬឈាមដងសាច់ដងគីកាពះពោះវៀនរោគស្ត្រីទូទៅក៏អាចសាកជាមួយនឹងស្រ័យសមុទ្រស្ពីរ៉ូណាដែរលីសំអឺស្ពីរ៉ូណាលើគឺដំណ័យលក់នៅក្នុងដំណ័យពិសេសគឺជាដំណ័យរោងចក្រតដែរ 1 kg រយល្លាញ៉ាំបានដល់1 ឆ្នាំហើយវាបួនពាន់ក្រពីគីឡូថែមជួយដល់កន្លះគីឡូ3 គីឡូថែមជួយដល់2 គីឡូ 1 គីឡូ 5 គីឡូថែមជួយឲ្យពីគីឡូភ្លាមបងបងនៅគាត់កាយយកឆ្នាំបន្តសាយប្រភេទស្ដាប់មកជំហានខ្លួនកូនចុះ ហើយតម្លៃសំរុំកុំភ្លេចមកគ្រូចាក់ផ្ទាល់របស់លោកគ្រូសួរសេងហួរហើយគាត់អាចឆាតចូលក្នុងเพจសួរសេងហួរទាំងអក្សរខ្មែរនិងអក្សរអង់គ្លេសនឹងលេខទូរស័ព្ទផ្ទាល់របស់រោងចក្រដែររាល់ផលិតផលរបស់លោកគ្រូសួរសេងហួរគឺមានច្បាប់ពេញលេញជាពិសេសគឺមានក្រសួងសុខាភិបាលចុះត្រឹមត្រូវដែរចាសសូមអរគុណ